បាទលោកនាងទូរទស្សនិកជនជាទីគោរពក្រុងប៉េកាំងបានប្រុងប្រៀបខ្លួនហើយជាស្រេចក្នុងការសងសឹកចំពោះសហរដ្ឋអាមេរិកវិញទីក្រុងប៉េកាំងបានចេញការព្រមានថាគេនឹងចាត់វិធានការសងសឹកវិញចំពោះទីក្រុងវ៉ាស៊ីនតោនដែលបានសម្រេចដាក់ទណ្ឌកម្មប្រឆាំងមន្ត្រីចិនចំនួន14រូបដែលជាប់ទាក់ទិនទៅនឹងបញ្ហាធ្លាក់ចុះនៃប្រជាធិបតេយ្យនៅទីក្រុងហុងកុងអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីហួចុងយីងបាននិយាយថាប្រទេសចិននឹងប្រកាន់យកគោលការណ៍មួយប្រឆាំងទៅនឹងសកម្មភាពនៃការព្យាបាទដោយទីក្រុងវ៉ាស៊ីនតោនចំពោះការរំលោភបំពានលើអធិបតេយ្យភាពសន្តិសុខជាតិនិងសិទ្ធិនៃការអភិវឌ្ឍរបស់ប្រទេសជាតិយើងអ្នកនាំពាក្យរូបនេះបានស្នើទៅដល់សហរដ្ឋអាមេរិកឲ្យដកនឹងការសម្រេចចិត្តនេះចេញវិញហើយកាលពីថ្ងៃច័ន្ទនោះអាមេរិកបានសម្រេចដាក់ទណ្ឌកម្មខាងហិរញ្ញវត្ថុកំហិតតែម្ដងសម្រាប់ការធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកទៅលើមន្ត្រីចិនចំនួន14នាក់ដែលបានចោទប្រកាន់ពួកគេថាបានដើរតួនាទីយ៉ាងសកម្មក្នុងការរំលោភទៅលើប្រជាធិបតេយ្យនៅទីក្រុងហុងកុង Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Skechers ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Skechers ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ